អាជ្ញាធរក្រុងព្រៃវែងបានដាក់ស្ដាប់ជាទីមេត្រីបានសនស្វាកុំមកកាន់ឆ្នោត PROKH អフィសលយុត្តធាយបានសំលឹកនៅអត្តប័ត្រដកស្រង់បាទតកទៅនឹងស្ថានភាពកូវីដ19នៅតាមបណ្ដាខេត្តមួយចំនួននគរបាលជូនដល់ប្រិមត្តអ្នកស្ដាប់ដែលខេត្តដំបងបាទគឺខេត្តកំពង់ធំបានប្រកាសរកឃើញអ្នកវិជ្ជមានកូវីដ19 22អ្នកនិងជាសះស្បើយចំនួន33អ្នក ខេត្តកំពង់ធំរដ្ឋបាលខេត្តកំពង់ធំបានចេញសេចក្តីប្រកាសបរិមានបញ្ជាក់ពីការរកឃើញអ្នកវិជ្ជមានកូវីដ -19 ចំនួន22អ្នកបន្តបន្ទាប់នេះបាទតាមការធ្វើតេស្តរហ័សនៅថ្ងៃទី4ខែកក្កដាឆ្នាំ2021នេះបាទតាមសេចក្តីប្រកាសដែលបណ្ដាញព័ត៌មានធ្វើទូទៅបានជាមួយគ្នានោះដែររដ្ឋបាលបានបញ្ជាក់ថាសម្រាប់អ្នកជាសះស្បើយមានចំនួន33អ្នក ដើម្បីជួយរួមទប់ស្កាត់ការឆ្លងមេរោគដាកូវីត19បន្ទាយរដ្ឋបាលសោមអំពើញូវអ្នកដែលឆ្លប់ប្រាស័យតេតរងជាមួយនឹងអ្នកវិជំនាញខាងលើសូមរើសរងតំណែងទៅអាញាធិរឬមន្ទីរសុខភាពដែរនៃគិយបំផត់ដើម្បីដើម្បីពិនិត្យសុខភាពនឹងធ្វើចត្តាឡិការយៈពេល14ថ្ងៃឲ្យបានត្រឹមត្រូវបាទព្រៃមិត្តឃើញថានៅខេត្តកំពតខំមានអ្នកឆ្លងដាទៅ22អ្នក និង33នាក់បានជាសះស្បើយបាននៅថ្ងៃទី4ខែកក្កដានេះហេតុមួយទៀតគឺខេត្តបាត់ដំបងបានរកឃើញនឹងបង្ហាញអតៈសញ្ញាណអ្នកឆ្លងជំងឺកូវីដ19 57នាក់និងជាសះស្បើយ3នាក់ខេត្តបាត់ដំបងរដ្ឋបាលខេត្តបាត់ដំបងនៅថ្ងៃទី4ខែកក្កដាឆ្នាំ2021នេះបានប្រកាសពីករណីរោគឃើញនឹងបង្ហាញអតៈសញ្ញាណអ្នកជំងឺកូវីដ19ចំនួន57នាក់និងជាសះស្បើយចំនួន3នាក់នេះមកតាមសេចក្តីប្រកាសព័ត៌មាន ដែលបណ្ដាញប៉ារាមីនប្រើញោទៅទទួលបានខាត់បាត់ដំងឃើញថាបាឆ្លងច្រើនមែនតើទៅ57នេះវាសះស្បើយមានតែ3ថ្ងៃនោះទេ នៅខេត្តក្រចេះខេត្តក្រចេះប្រកាសរកឃើញថាអ្នកមានវិជ្ជមានកូវីដ -19 ដល់ទៅ6អ្នកបានខាងទៀតរដ្ឋបាលខេត្តក្រចេះនៅថ្ងៃទី4ខែកក្កដាឆ្នាំ2021នេះបានប្រកាសពីការរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ចំនួន6អ្នកបានខាងទៀតរដ្ឋបាលខេត្តក្រចេះអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់ដែលពាក់ព័ន្ធដល់ផ្ទាល់និងប្រយោលជាមួយនឹងអ្នកទាំង6ត្រូវរស់ មកជួបក្រុមមកជួបក្រុមគ្រូពេទ្យដើម្បីយកសម្ណាក់ទៅពិនិត្យនិងធ្វើចតារិកបាទប្រិយមិត្តឃើញថាខេត្តកម្ពុជាបាទមានករណីបាទឆ្លងកូវីដ -19 6អ្នកបាទខេត្តអន្តរដងមានជ័យបានបង្ហាញអតៈចង្ការអ្នកចងើកូវីដ -19 ដល់ទៅ120អ្នកក្នុងនោះពលករមកពីប្រទេសថៃ109អ្នកគណៈអ្នកជាស្បៅចំនួន33អ្នកខេត្តអន្តរដងមានជ័យបាទឆ្លងច្រើនម្ដងដល់ទៅ120អ្នកខេត្តអន្តរដងមានជ័យបានបង្ហាញអតៈចង្ការអ្នកចងើកូវីដ -19 ចំនួន120ករណីបន្ថែមទៀតនឹងជាសះស្បើយចំនួន33នាក់នៅថ្ងៃទី4ខែកក្កដាឆ្នាំ2005បើតាមការធ្វើតេស្តរหัส Repeat test បើតាមសេចក្តីប្រកាសព័ត៌មានដែរបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅយប់ថ្ងៃទី4ខែកក្កដាឆ្នាំ2001បានបញ្ជាក់ថាក្នុងចំណោមអ្នកជំងឺដែលរកឃើញថ្មីថ្មីទាំងទាំង120អ្នកជំងឺដែលរកឃើញថ្មីថ្មីទាំង120អ្នកខាងលើនោះគឺមានចំនួន109នាក់ បានហើយជាពលរករមកពីប្រទេសថៃតាមច្រកអន្តរជាតិអូស្មាញបានប្រកាសឃើញថាបាក់ខិតទទួលមិនចៃរកឃើញច្រើន120អ្នកនៅហើយពលរករដែលមកពីប្រទេសថៃបាន109អ្នកត្រូវបានរកឃើញបាកូវីដ19ខេត្តក្រះវិហារបន្តរកឃើញអ្នកឆ្លងចំនើកូវីដ19 3អ្នកក្នុងចំណោមអ្នកដែលធ្វើដំណើរមកពីខេត្តកំពង់ធំរដ្ឋបាលខេត្តក្រះវិហារនៅថ្ងៃទី4ខក្កដាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសបរិមានពីការរកឃើញអ្នកឆ្លងចំនើកូវីដ19ចំនួន3អ្នកបន្ថែមទៀត តាមរយៈការធ្វើតេស្តរហ័ស Rapid Test នេះបានយោងតាមសេចក្តីប្រកាសរបស់រដ្ឋបាលខេត្តប្រវីហិដែលបានបណ្ដាញព័ត៌មានជឿញយទទួលបាននៅថ្ងៃនេះបានបញ្ជាក់ដឹងថាក្នុងចំណោមអ្នកជំងឺទាំង3នាក់គឺមេមត់នាក់ជាប្រជាពលរដ្ឋដែលធ្វើដំណើរមកពីខេត្តកំពង់ធំស្ថ្នាក់នៅសាលាស្រុកចំខ្សានសូមបញ្ជាក់ថាកាត់មកត្រឹមថ្ងៃទី4ខែកក្កដាឆ្នាំ2022ខេត្តតាវីហិបានរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ដល់ទៅ152នាក់បានជាសះស្បើយចំនួន44នាក់ កំពុងសម្រាប់ជាបាចំនួន8អ្នកបំឋានទៀតប៉ុន្តែมันតើមានករណីស្លាប់ដោយសារโควิด19ទេបាទប្រិមត្តឃើញថាប្រតិហីរកឃើញថ្មីបាទ3អ្នកបំឋានទៀតហើយទុលเลขសរុបបាទរកឃើញដល់ទៅ152អ្នកណោះហើយអ្វីដែលយើងអាប់អោះឃើញថាអត់មានអ្នកស្លាប់ទេបាទអរគុណប្រិមត្តសម្រាប់ការតាមដាននៅអត្ថបទដកស្រង់ចេញពីបណ្ដាញ Polymer Fresh News រៀបការពីបណ្ដាខេត្តបាទមួយចំនួនដែលខាត់ខ្លះក៏មានឃើញឆ្លងច្រើនហើយខេត្តខ្លះក៏ឆ្លងតិច បាទយុទ្ធសកម្មថា COVID-19 នឹងមានការថមថយអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីមួយនេះ